ច្បាប់ទី28ពេលខ្លះត្រូវផ្ដាច់ផ្លូវក្រោយរបស់ខ្លួនឯងដើម្បីជំរុញខ្លួនឯងឲ្យធ្វើសកម្មភាពដោយភាពក្លាហានច្បាប់ទី29ពេលខ្លះត្រូវរៀបចំផែនការតាំងពីដើមរហូតដល់ទីបញ្ចប់ឲ្យរួចរាល់មុនច្បាប់ទី30ធ្វើឲ្យសមិទ្ធផលរបស់អ្នកដែលសម្រេចបានមើលទៅដូចជាងាយស្រួលសម្រាប់អ្នកនៅក្នុងបរិបទនៃអំណាចមនុស្សគ្រប់គ្នាគោរពអ្នកក្លាហានគ្មាននរណាដែលគោរពអ្នកដែលកំសាន្តនោះទេប្រសិនបើអ្នកមិនប្រកាសអំពីដំណើរការនៃសកម្មភាពណាមួយទេសូមកុំធ្វើវាអីការសង្ស័យឬការស្ទាក់ស្ទើររបស់អ្នកនឹងធ្វើឲ្យការអនុវត្តរបស់អ្នកមានបញ្ហាភាពកំសាកគឺវាគ្រោះថ្នាក់ណាស់ល្អជាងនេះត្រូវចូលធ្វើសកម្មភាពដោយភាពក្លាហានកំហុសណាមួយដែលអ្នកធ្វើដោយសារតែភាពក្លាហានរបស់អ្នកគឺវាងាយស្រួលក្នុងការកែតម្រូវណាស់គឺគ្រាន់តែបន្ថែមភាពក្លាហានបន្តិចទៀតទៅបានហើយភាពក្លាហាននិងការបដិញ្ញាចិត្តគឺអាចតាក់ទាញអ្នកគ្រប់គ្រងនិងធ្វើឲ្យអ្នកដទៃកោតខ្លាចអ្នកការស្ទាក់ស្ទើរឬភាពកំសាកអាចបង្ហាញពីភាពទន់ខ្សោយនិងធ្វើឲ្យអ្នកបាត់បង់ឱកាសនិងបាត់បង់អំណាចរបស់អ្នកបើទោះបីជាអ្នកធ្វើអ្វីមួយខុសក៏ដោយប៉ុន្តែបើអ្នកធ្វើវាដោយភាពក្លាហាននោះអ្នកនឹងមើលទៅជាមនុស្សដែលរឹងមាំនិងមានសមត្ថភាពក្នុងការដោះស្រាយបញ្ហាផ្សេងៗសំខាន់ឲ្យតែភាពក្លាហានរបស់អ្នកគឺជារឿងត្រឹមត្រូវឥឡូវយើងទៅស្ដាប់ឧទាហរណ៍លម្អិតពី Hernan Cortés នៅឆ្នាំ1519 Hernan Cortés បានដឹកនាំក្រុមទាហានអេស្ប៉ាញមួយក្រុមតូចទៅកាន់កន្លែងមួយដែលសព្វថ្ងៃនេះគឺជាប្រទេសមេក្ស៊ីកក្នុងគោលបំណងដណ្ដើមយកចក្រភព Aztec ដ៏ធំមួយកងទ័ពរបស់ Cortés មានចំនួនតិចជាងកងទ័ពរបស់ Aztec ឆ្ងាយណាស់ពួកគេស្ថិតនៅក្នុងទឹកដីដែលមិនធ្លាប់ស្គាល់ពីមុននិងមានសត្រូវនៅគ្រប់ទិសទីទាហានរបស់គាត់ជាច្រើនមានភាពភ័យខ្លាចនិងចង់ត្រឡប់ទៅគុយបាវិញប៉ុន្តែដើម្បីកម្ចាត់ការសង្ស័យនិងការធានាថាកងទ័ពរបស់គាត់មិនអាចដកថយបាន Cortés បានធ្វើសកម្មភាពដ៏ក្លាហានមួយគឺគាត់បានបញ្ជាឲ្យដុតកប៉ាល់របស់គាត់ចោលគឺធ្វើឲ្យវាខូចខាតរហូតដល់មិនអាចប្រើប្រាស់បាននេះគឺមានន័យថាពួកគេគ្មានផ្លូវដើម្បីត្រឡប់ទៅក្រោយវិញទេគឺមានតែផ្លូវមួយគត់គឺទៅមុខបើមិនអញ្ចឹងទេគឺមានតែស្លាប់សកម្មភាពដ៏ក្លាហាននេះបានបញ្ជូនសារយ៉ាងច្បាស់ទៅកាន់ទាហានរបស់គាត់ថាការបរាជ័យមិនមែនជាជម្រើសទេតែវាបង្ខំឲ្យពួកគេប្រយុទ្ធដោយអស់ពីកម្លាំងកាយចិត្តព្រោះជោគវាសនារបស់ពួកគេអាស្រ័យទៅលើជ័យជំនះមួយនេះជាលទ្ធផលភាពក្លាហាននិងការបដិញ្ញាចិត្តរបស់ Cortés បាននាំឲ្យគាត់ទទួលបានជ័យជំនះដ៏មិនគួរឲ្យជឿទៅលើចក្រភព Aztec ការសម្រេចចិត្តដ៏ក្លាហានរបស់គាត់ក្នុងការបដិញ្ញាចិត្តផ្ដាច់ផ្លូវក្រោយបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញទឹកចិត្តទាហានរបស់គាត់និងធានាបាននៃការបដិញ្ញាចិត្តរបស់ពួកគេស្ថានភាពដែលយើងគួរប្រើច្បាប់នេះទី1គឺនៅពេលដែលអ្នកត្រូវប្រឈមមុខនឹងការសម្រេចចិត្តដ៏សំខាន់ឬឱកាសដ៏កម្រទី2នៅពេលដែលអ្នកត្រូវការបង្ហាញភាពជាអ្នកដឹកនាំឬការបដិញ្ញាចិត្តដ៏សំខាន់ទី3នៅពេលដែលអ្នកចង់យកឈ្នះទៅលើការសង្ស័យឬការប្រឆាំងពីអ្នកដទៃទី4គឺនៅពេលដែលការស្ទាក់ស្ទើរនឹងធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ទៅហើយរបៀបក្នុងការអនុវត្តគឺយើងមាន5ចំណុចទី1គឺធ្វើការសម្រេចចិត្តដោយម៉ឺងម៉ាត់ហើយធ្វើសកម្មភាពដោយគ្មានការស្ទាក់ស្ទើរទី2ត្រូវបង្ហាញទំនុកចិត្តលើខ្លួនឯងបើទោះបីជាអ្នកមានការសង្ស័យខ្លះៗក៏ដោយហើយទី3ត្រូវត្រៀមខ្លួនទទួលយកហានិភ័យដែលបានគណនាទុកជាមុនហើយទី4កុំខ្លាចក្នុងការធ្វើអ្វីដែលខុសពីគេឬប្រឆាំងនឹងមតិភាគច្រើនប្រសិនបើអ្នកជឿជាក់ថាវាត្រឹមត្រូវទៅហើយនោះហើយទី5ប្រសិនបើអ្នកធ្វើខុសត្រូវទទួលស្គាល់វាដោយភាពក្លាហានហើយចាត់វិធានការកែតម្រូវភ្លាមៗក៏ប៉ុន្តែមានស្ថានភាពមួយចំនួនដែលអ្នកមិនគួរប្រើច្បាប់នេះឡើយទី1គឺនៅពេលដែលអ្នកខ្វះព័ត៌មានគ្រប់គ្រាន់ហើយភាពក្លាហានអាចក្លាយជាភាពដែលមិនប្រុងប្រយ័ត្នសម្រាប់អ្នកទី2ប្រសិនបើហានិភ័យគឺខ្ពស់ពេកហើយផលវិបាកនៃការបរាជ័យគឺជាមហន្តរាយដូច្នេះអ្នកក៏មិនគួរប្រើច្បាប់នេះដែរទី3គឺនៅពេលដែលការប្រុងប្រយ័ត្ននិងការរៀបចំផែនការដ៏ល្អិតល្អន់គឺជាវិធីសាស្ត្រដ៏ល្អប្រសើរជាងហើយទី4កុំច្រឡំភាពក្លាហានជាមួយនឹងភាពរឹងរូសឬការមិនព្រមស្ដាប់ដំបូន្មានល្អៗពីអ្នកដទៃច្បាប់ទី29ពេលខ្លះត្រូវរៀបចំផែនការតាំងពីដើមរហូតដល់ទីបញ្ចប់ឲ្យរួចរាល់មុនការរៀបចំផែនការតាំងពីដើមរហូតដល់ចប់ដោយគិតគូរពីផលវិបាកឧបសគ្គនិងការផ្លាស់ប្ដូរនៃសំណាងដែលអាចនឹងធ្វើឲ្យការងារដែលលំបាកប្រែក្លាយទៅជាការងាយស្រួលហើយអ្នកក៏ត្រូវតែត្រៀមផែនការសម្រាប់ការផ្ដល់កិត្តិយសទៅដល់អ្នកដទៃផងដែរការរៀបចំផែនការទុកមុននេះនឹងជួយឲ្យយើងមិនត្រូវបានគ្រប់គ្រងដោយកលៈទេសៈនោះទេ
ហើយយើងនឹងដឹងថាពេលណាដែលត្រូវបញ្ឈប់ដំណើរការរបស់យើងការដែលដឹកនាំសំណាងដោយភាពសុភាពរាបសារវានឹងជួយកំណត់អនាគតដោយការគិតទុកមុនឲ្យបានវែងឆ្ងាយការមានចក្ខុវិស័យទុកសម្រាប់លទ្ធផលចុងក្រោយនិងការរៀបចំផែនការសម្រាប់គ្រប់ដំណាក់កាលវាគឺសំខាន់ណាស់សម្រាប់ភាពជោគជ័យជាពិសេសនៅក្នុងបរិបទនៃអំណាចការដែលមិនគិតគូរពីផលវិបាកដែលអាចនឹងកើតមានឡើងឬការដែលមិនមានផែនការបម្រុងទុកមុនវាអាចនឹងនាំឲ្យមានការបរាជ័យបើទោះបីជាអ្នកបានចាប់ផ្ដើមដោយល្អក៏ដោយឥឡូវយើងទៅស្ដាប់ពីឧទាហរណ៍របស់ Otto von Bismarck និងការបង្រួបបង្រួមរបស់ជនជាតិអាល្លឺម៉ង់ម្ដងទៀតព្រោះគាត់គឺជាឧទាហរណ៍ដ៏ល្អសម្រាប់ច្បាប់មួយនេះដោយដែលបានរៀបរាប់នៅក្នុងច្បាប់ទី3អញ្ចឹង Bismarck គឺជាមនុស្សដែលមានចក្ខុវិស័យច្បាស់លាស់ក្នុងការបង្រួបបង្រួមជាតិអាល្លឺម៉ង់ក្រោមការដឹកនាំរបស់ចក្រភពព្រុសគាត់មិនត្រឹមតែជាមនុស្សដែលមានគោលដៅធំសម្រាប់ដំណាក់កាលចុងក្រោយនោះទេប៉ុន្តែគាត់ថែមទាំងបានរៀបចំផែនការបានយ៉ាងល្អិតល្អន់សម្រាប់គ្រប់ជំហានទៀតផងគោលដៅរបស់ Bismarck គឺការបង្កើតរដ្ឋអាល្លឺម៉ង់ដែលរឹងមាំមួយដែលព្រុសជាអ្នកដឹកនាំគាត់បានប្រើសង្គ្រាម3លើកទី1ជាមួយនឹងដាណឺម៉ាកទី2ជាមួយនឹងអូទ្រីសហើយទី3ជាមួយនឹងបារាំងជាឧបករណ៍ដើម្បីសម្រេចគោលដៅមួយនេះគាត់បានរៀបចំផែនការសម្រាប់សង្គ្រាមនីមួយៗដោយគិតគូរពីសម្ព័ន្ធមិត្តការទូតនិងការប្រតិកម្មរបស់មហាអំណាចផ្សេងៗការគិតគូរពីផលវិបាកឧទាហរណ៍បន្ទាប់ពីយកឈ្នះប្រទេសអូទ្រីសក្នុងសង្គ្រាមឆ្នាំ1866 Bismarck បានទទូចឲ្យមានសន្តិភាពដែលមិនធ្វើឲ្យអូទ្រីសអាម៉ាស់មុខខ្លាំងពេកនោះទេព្រោះគាត់ដឹងថាគាត់អាចនឹងត្រូវការប្រទេសអូទ្រីសជាសម្ព័ន្ធមិត្តនាពេលអនាគតគាត់បានគិតគូរទៅដល់ទីបញ្ចប់ដែលលើសពីជ័យជំនះភ្លាមៗគាត់ចេះសម្របខ្លួនទៅតាមកាលៈទេសៈបើទោះបីជាមានផែនការក៏ដោយ Bismarck ក៏ចេះបត់បែនទៅតាមកាលៈទេសៈដែលមិនបានរំពឹងទុកផងដែរប៉ុន្តែគាត់ក៏មិនដែលបាត់បង់ការមើលឃើញពីគោលដៅចុងក្រោយរបស់គាត់ឡើយជាលទ្ធផលដោយសារតែការរៀបចំផែនការយ៉ាងល្អិតល្អន់រហូតដល់ទីបញ្ចប់របស់ Bismarck គាត់អាចយកឈ្នះទៅលើឧបសគ្គជាច្រើននិងសម្រេចបាននៅការបង្រួបបង្រួមជាតិអាល្លឺម៉ង់នៅឆ្នាំ1871គាត់មិនត្រូវបានគ្របដណ្ដប់ដោយកាលៈទេសៈទេព្រោះគាត់បានគិតគូរទុកមុននៅសេណារីយ៉ូជាច្រើនស្ថានភាពមួយចំនួនដែលយើងគួរតែប្រើច្បាប់នេះទី1គឺសម្រាប់គម្រោងឬគោលដៅសំខាន់ៗទាំងអស់ទី2គឺនៅពេលដែលអ្នកត្រូវប្រឈមមុខនឹងស្ថានភាពដ៏ស្មុគស្មាញឬភាពមិនច្បាស់លាស់ហើយទី3គឺនៅពេលដែលផលវិបាកនៃការបរាជ័យគឺធ្ងន់ធ្ងរខ្លាំងហើយទី4គឺនៅពេលដែលអ្នកចង់រក្សាការគ្រប់គ្រងទៅលើដំណើរការនិងលទ្ធផលផ្សេងៗហើយរបៀបក្នុងការអនុវត្តវិញទី1គឺត្រូវកំណត់គោលដៅចុងក្រោយរបស់អ្នកឲ្យបានច្បាស់លាស់ហើយទី2គឺត្រូវគិតគូរពីឧបសគ្គដែលអាចនឹងកើតមានឡើងហើយរៀបចំផែនការដើម្បីដោះស្រាយវាហើយទី3ត្រូវពិចារណាទៅលើផលវិបាករយៈពេលវែងនៃការសម្រេចចិត្តរបស់អ្នកហើយទី4គឺត្រូវបង្កើតផែនការបម្រុងដូចជា Plan B ឬ Plan C ជាដើមហើយទី5ត្រូវរក្សាភាពបត់បែនដើម្បីសម្របទៅតាមការផ្លាស់ប្ដូរប៉ុន្តែមិនត្រូវបាត់បង់ការមើលឃើញពីគោលដៅចុងក្រោយរបស់អ្នកឡើយហើយទី6គឺនៅពេលដែលអ្នកដឹងថាពេលណាត្រូវបញ្ឈប់ឬត្រូវផ្លាស់ប្ដូរទិសដៅប្រសិនបើផែនការដើមរបស់អ្នកមិនដំណើរការក៏ប៉ុន្តែវាក៏មានស្ថានភាពមួយចំនួនដែលអ្នកមិនគួរប្រើច្បាប់នេះដែរទី1គឺនៅពេលដែលស្ថានភាពត្រូវបានផ្លាស់ប្ដូរលឿនពេកហើយការរៀបចំផែនការលម្អិតពេកអាចធ្វើឲ្យអ្នកបាត់បង់នៃភាពបត់បែនហើយទី2សម្រាប់កិច្ចការតូចតាចឬមិនសូវសំខាន់ដែលមិនត្រូវការរៀបចំផែនការដ៏ស្មុគស្មាញឡើយហើយទី3កុំឲ្យការរៀបចំផែនការធ្វើឲ្យអ្នកស្ទាក់ស្ទើរក្នុងការធ្វើសកម្មភាពដែលបណ្ដាលឲ្យមានជំងឺ paralysis by analysis ហើយពេលខ្លះការធ្វើសកម្មភាពនិងសម្របខ្លួនទៅតាមក្រោយវាជារឿងចាំបាច់ច្បាប់ទី30ធ្វើឲ្យសមិទ្ធផលរបស់អ្នកដែលសម្រេចបានមើលទៅដូចជាងាយស្រួលសម្រាប់អ្នកសកម្មភាពរបស់អ្នកត្រូវតែមើលទៅដូចជាធម្មជាតិនិងអនុវត្តដោយងាយស្រួលការខិតខំប្រឹងប្រែងនិងការហាត់រៀនរបស់អ្នកទាំងអស់ឬល្បិចកលដែលឆ្លៀសវៃផ្សេងៗដែលអ្នកបានចេះដឹងត្រូវតែលាក់បាំងវានៅពេលដែលអ្នកធ្វើសកម្មភាពចូលធ្វើវាឲ្យហាក់ដូចជាអ្នកធ្វើបានច្រើនជាងនេះទៅទៀតកុំបង្រៀនល្បិចរបស់អ្នកទៅកាន់នរណាម្នាក់ឲ្យដឹងឲ្យសោះបើមិនដូច្នោះទេវានឹងត្រូវបានប្រើប្រាស់ដើម្បីប្រឆាំងអ្នកវិញជាជាមិនខានការធ្វើឲ្យសមិទ្ធផលរបស់អ្នកមើលទៅដូចជាងាយស្រួលវានឹងបង្កើននៃភាពអាចកំបាំងនិងការកោតសរសើរចំពោះអ្នកហើយអំណាចវានឹងរត់មកខាងអ្នកការធ្វើបែបនេះវានឹងធ្វើឲ្យអ្នកដទៃគិតថាអ្នកមានទេពកោសល្យពីកំណើតមានសមត្ថភាពពិសេសលើសគេ
ហើយការបង្ហាញពីការខិតខំប្រឹងប្រែងខ្លាំងពេកអាចធ្វើឲ្យអ្នកមើលទៅដូចជាមនុស្សសាមញ្ញធម្មតាដែលត្រូវការតស៊ូដើម្បីសម្រេចបានអ្វីមួយហើយមានស្ថានភាពមួយចំនួនដែលអ្នកគួរតែប្រើច្បាប់នេះទី1គឺនៅពេលដែលអ្នកចង់បង្កើតរូបភាពនៃភាពជាម្ចាស់ការឬភាពជាម្ចាស់នៃទេពកោសល្យរបស់អ្នកទី2គឺនៅពេលដែលអ្នកចង់ធ្វើឲ្យគូប្រជែងរបស់អ្នកមានការភ័យខ្លាចឬមានការកោតសរសើរចំពោះអ្នកហើយទី3គឺនៅពេលដែលអ្នកចង់បង្ហាញពីស្នាដៃឬសមិទ្ធផលរបស់អ្នកជាសាធារណៈហើយទី4គឺដើម្បីរក្សាគុណសម្បត្តិនៃការប្រកួតប្រជែងដោយមិនបង្ហាញពីអាថ៌កំបាំងរបស់អ្នកឥឡូវទៅស្ដាប់ឧទាហរណ៍លម្អិតអំពីឧត្តមកតេដ៏អស្ចារ្យមួយគឺ Curtier ដែលចង់សំដៅទៅលើមនុស្សដែលពូកែលាក់បាំងនៃប្រភពចំណេះដឹងដែលខ្លួនបានចេះហើយនៅពេលដែលមនុស្សប្រកាន់ភ្ជាប់នៅឧត្តមកតេមួយនេះបានល្អពួកគេនឹងទទួលបានគោរមងារមួយដែលជាភាសាអ៊ីតាលីគេឲ្យឈ្មោះថា Sprezzatura Sprezzatura នេះគឺមានន័យថាភាពមិនខ្វល់ខ្វាយនៃការដែលបានសិក្សាឬសិល្បៈនៃការលាក់បាំងនៃសិល្បៈវាគឺជាសមត្ថភាពក្នុងការធ្វើកិច្ចការដ៏លំបាកដូចជាការជិះសេះការកាន់អាវុធការរាំការលេងភ្លេងឬការនិយាយដោយភាពឈ្លាសវៃឲ្យមើលទៅសមត្ថភាពទាំងនោះដូចជាភាពងាយស្រួលនិងមានលក្ខណៈធម្មជាតិដោយមិនបង្ហាញពីការខិតខំប្រឹងប្រែងឬការវឹកហាត់ដែលបានធ្វើពីមុនមកនោះទេ Curtier ដ៏ល្អឥតខ្ចោះនឹងចំណាយពេលជាច្រើនម៉ោងដើម្បីវឹកហាត់ជំនាញណាមួយប៉ុន្តែនៅពេលដែលពួកគាត់បង្ហាញសមត្ថភាពមួយនេះនៅចំពោះមុខអ្នកដទៃគាត់នឹងធ្វើវាឲ្យហាក់ដូចជាគាត់ទៅតែនឹកឃើញចង់ធ្វើហើយធ្វើវាឲ្យបានល្អឥតខ្ចោះដោយមិនមានការប្រឹងប្រែងការធ្វើឲ្យសមិទ្ធផលមើលទៅដូចជាងាយស្រួលសម្រាប់គាត់វានឹងធ្វើឲ្យ Curtier ជាមនុស្សដែលមានទេពកោសល្យពីកំណើតនិងជាមនុស្សដែលមើលទៅមានមន្តស្នេហ៍ខ្លាំងសមត្ថភាពបែបនេះវានឹងធ្វើឲ្យអ្នកដទៃមានការកោតសរសើរហើយពេលខ្លះមានភាពច្រណែនដោយសារតែមើលទៅ Curtier មានភាពងាយស្រួលក្នុងការធ្វើកិច្ចការរបស់គាត់ជាលទ្ធផល Curtier ដែលអាចធ្វើជាម្ចាស់ទៅលើគោរមងារ Sprezzatura នឹងទទួលបានការគោរពនិងការកោតសរសើរនៅក្នុងរាជវាំងពួកគេនឹងត្រូវបានចាត់ទុកថាជាមនុស្សដែលមានទេពកោសល្យល្អនិងមានភាពតាក់ទាញដែលធ្វើឲ្យពួកគេមានឥទ្ធិពលនិងអាចឡើងតំណែងបានការមិនបង្ហាញពីការខិតខំប្រឹងប្រែងគឺជាផ្នែកមួយនៃការសម្ដែងនៃអំណាចរបៀបក្នុងការអនុវត្តច្បាប់នេះទី1គឺត្រូវហាត់រៀននិងរៀបចំខ្លួនឲ្យបានល្អឥតខ្ចោះនៅពីក្រោយឆាកទី2នៅពេលដែលធ្វើសកម្មភាពជាសាធារណៈត្រូវរក្សាភាពស្ងប់ស្ងាត់និងមានទំនុកចិត្តទី3កុំតូចតាចពីការលំបាកឬការខិតខំប្រឹងប្រែងដែលអ្នកបានធ្វើទី4ធ្វើឲ្យសមិទ្ធផលរបស់អ្នកមើលទៅដូចជាធម្មជាតិនិងមិនមានការប្រឹងប្រែងហើយទី5កុំបង្ហាញពីល្បិចឬវិធីសាស្ត្ររបស់អ្នកឲ្យអ្នកដទៃបានដឹងហើយក៏មានស្ថានភាពមួយចំនួនដែលអ្នកមិនគួរប្រើច្បាប់នេះដែរទី1គឺនៅពេលដែលអ្នកត្រូវការបង្ហាញពីការខិតខំប្រឹងប្រែងរបស់អ្នកដើម្បីទទួលបានការទទួលស្គាល់ឬការអាណិតអាសូរឧទាហរណ៍ពេលទៅសុំដំឡើងប្រាក់ខែឬពេលដែលជាវាយនីឲ្យតម្លៃទៅលើការងារដ៏លំបាកទី2នៅពេលដែលបង្រៀនឬណែនាំអ្នកដទៃការដែលបង្ហាញពីដំណើរការនិងការខិតខំប្រឹងប្រែងគឺជារឿងចាំបាច់សម្រាប់ការរៀនសូត្រហើយទី3ប្រសិនបើការធ្វើពុតថាមិនប្រឹងនេះធ្វើឲ្យអ្នកមើលទៅដូចជាមនុស្សខ្ជិលច្រអូសនិងជាមនុស្សដែលមើលទៅដូចជាមិនយកចិត្តទុកដាក់អ្នកក៏មិនគួរប្រើច្បាប់នេះដែរហើយទី5កុំធ្វើវាឲ្យដល់ថ្នាក់មើលងាយការងាររបស់អ្នកដទៃដែលគេពិតជាខិតខំប្រឹងប្រែងខ្លាំងអរគុណសម្រាប់ការទស្សនាខ្ញុំសង្ឃឹមថាបងប្អូនអ្នកស្ដាប់ទាំងអស់គ្នានឹងប្រើច្បាប់នេះនៅក្នុងផ្លូវត្រឹមត្រូវនិងមិនប្រើវាដើម្បីបង្កគ្រោះថ្នាក់ទៅដល់អ្នកដទៃឡើយ